ទទួលបានការឧបត្ថម្ភភ្លាមដាក់វឹបហ្មងណាម៉ាស៊ីននេះឆុតណាម៉ាស៊ីននេះអាឥឡូវនេះយើងបន្តទស្សនាគូបន្តទៀតបាទអ្វីដែលគណៈកម្មការក្រុមការងារយើងចង់បានគឺអញ្ចឹងយើងអត់ចង់ឲ្យមានការប្រកួតដែលមកគឺបាត់ទូកទេយើងចង់ឲ្យមកគឺមកទាំងពីរអញ្ចឹងល្អមើលទោះចាញ់ទោះឈ្នះទោះឈ្នះតិចចាញ់តិចបាទចាញ់ច្រើនក៏នៅតែបន្តធ្វើដំណើរនៃការប្រកួតអានេះគេហៅ spirit ស្មារតីកីឡាបាទយើងចូលរួមទាំងអស់គ្នាឥឡូវគូទី20លោកគ្រូម្ចាស់ផ្ទះទៀតហើយខ្សែទឹកខាងក្រៅដាច់បាត់ដាច់អីបាទបជ័យវងសាទៅចូលសែនជ័យខ្សែទឹកខាងក្រៅពុកអសីបាទជាមួយនឹងស្រីម៉ៅមានជ័យបាទបាទដាច់បាត់ហើយបាទដាច់ហើយបាទឥឡូវនេះពិជ័យវងសាទៅចូលសែនជ័យនៅតែធ្វើបានល្អអញ្ចឹងបាទទទួលបានជ័យជំនះបន្តដាច់បាត់បាត់ហើយបាទជាមួយនឹងស្រីខ្មៅមានជ័យបាទឥឡូវយើងឃើញហើយមើលម្ចាស់ផ្ទះអត់ហូរអញ្ចឹងគឺទុកឈ្នះហើយអេបាទ អូមួយ ដល់ទៅពេលឈ្នះដាច់ធ្វើស្ងៀមស្ងាត់ អត់ទេគាត់រំភើពេកភ្លេចហូបាទបាទដាច់ពេកអឺថាឈ្នះដាច់ពេកបាទអឺខ្ញុំបកណាក៏ដូចជាលោកចិត្តដែរសូមថ្វាយពពោ